មង្គលទី15ដែលព្រះសមាសੰពុតព្រះអង្គទรงត្រាស់សំដែងថាកិរិយាបរិជ្ញាទានជាមង្គលដល់ដល់ពុទ្ធសាសនាគឺថាព្រះអង្គមិនបានបណិសាយតាំងពីការធ្វើទាននោះទេហើយការធ្វើទាននេះគឺថាជាការផ្ដល់ប្រយោជន៍ផ្ដល់សេចក្តីសុខនិងជួយចិងគ្រោះដល់មនុស្សទូទៅគេថា បើមានត្របសម្បត្តិហើយហ្នឹងគឺថាມັນកំណាញ់ទេត្រូវចេះបរិច្ចាគទានត្រូវជួយសង្គ្រោះដល់មនុស្សទូទៅហ្នឹងហើយទាននៅក្នុងពុទ្ធសាសនាមាន3គឺថាទី1អមិសធានអមិសធានហ្នឹងឯងគឺមានបាយមានទឹកមានសម្លាក់មានសម្លាក់បង្កមានអាហារហូបចុកហ្នឹងហើយមាន គ្រឿងសាសនៈផ្ទះសំអែងផ្សេងផ្សេងហ្នឹងវាយើងអាចធ្វើបានព្រោះថាចូលទៅក្នុងអមិសធានជួយសង្គ្រោះនិងឲ្យធ្វើទីនជាមួយអ្នកមានសិលជាមួយមេត្តាបេតាជាមួយជនទូរគតកំសត់អត់ឃ្លានយ៉ាងណាគឺថាជួយនឹងដោយមាននៅអមិសធាននឹងមានอาหารហូបចុកមានដំណេកបិយនេះឯងនឹងដើម្បីបាននូវសេចក្តីសុខដល់មនុស្សទូទៅហើយទី2នោះគឺថាធម្មទីនខ្លាំងជាងអមិសធានទៅទី ក៏ដែរយើងសួរថាចុះបើអាមិសធានខោយអញ្ចឹងយើងនាំតែគ្នាធ្វើថាធម្មទានបានហើយឬថាមែនទេវាត្រូវតែមានតាមลําดับប្រពុតប្រងសម្ដែងទៅតាមลําดับអញ្ចឹងយើងត្រូវធ្វើអាមិសធានផងហើយបើមានពេលវេលាក៏ចែកជាធម្មទាននឹងដូចជាប្រសងអីក៏លោកសម្ដែងធัวផ្សពផ្សាយមានវីដេអូឃ្លីបតាមប្រព័ន្ធ Facebook តាមប្រព័ន្ធ YouTube តាម ការឡាយផ្ទាល់អីចឹងទៅឬក៏តាមទូទស្សន៍និងតាមវិຊុអីផ្សេងផ្សេងហ្នឹងគឺថាចូលទៅក្នុងធម្មទៀនឬក៏ថាសរសេរសភើចែកសភើនឹងឬក៏ទៅបង្ហាត់បង្រៀនតាមសាលាចែកចំណេះដឹងដល់ខ្លួនមានហ្នឹងឲ្យដល់មនុស្សទូទៅដើម្បីបានយល់ដឹងអំពីការរសនៅក្នុងសង្គមហ្នឹងគឺថាចូលទៅក្នុងធម្មទៀនណាហើយដល់ទី3នោះគឺថាអភ័យទៀនគឺយើងត្រូវឲ្យទៀនដល់ មានការអភ័យការលើកលែងទោសមិនចេះតែអោចទោសប្រកັນនៅប្រកັນទេនៅប្រកັນគេប្រកັນឯងទេគេថាចេះអោអភ័យឬក៏ថាបកលែងសាត់លែងអីហ្នឹងដើម្បីឲ្យគ្នាហ្នឹងផុតចោលអំពីសក្តិຕົកលំបាកហើយហ្នឹងគឺនៅក្នុងពុទ្ធសាសនាហ្នឹងមានចំណាយនៃការធ្វើទានហើយការធ្វើទានទៅទានហ្នឹងវាមានប្រភេទបើទានសពបរោះអីលោកឲ្យទៅឲ្យតាមកាលតាមវេលានិងដូចរដូវកាកឋិនរដូវកាលអីចឹងទៅនាំគ្នាធ្វើចឹងទៅ នឹងអាហ្នឹងក៏មានចឹងទៅហើយមួយទៀតឲ្យនឹងដាក់គោរពនៅក្នុងเตียนមិនមែនចេះទៅឲ្យឲ្យបោះដោយអ្នកខ្លះទៅធ្វើเตียนនឹងបោះឲ្យហ្មងបោះទៅថាហ្នឹងគឺយើងអត់គោរពនៅក្នុងเตียนរបស់យើងយើងឲ្យមែនប៉ុន្តែហាក់បីដូចជាអត់គោរពអត់ទន់ភ្លន់ណាអញ្ចឹងគឺថាឲ្យហ្នឹងត្រូវគោរពនៅក្នុងเตียนរបស់យើងឡើងនឹងប្រក ேன் ថ្លៃហ្នឹងគឺចូលចិត្តបើប្រសងទៅចូលក្នុងហាត់តបាស់អីចឹងទៅពីហាត់មើលចំអាមអញ្ចឹងយើងមើលចិត្តគុំឲ្យទៅប៉ះលោកទៅបានហើយអាហ្នឹងគឺថា បានដៃខាងព្រះសងហើយក៏ហោះអីហ្នឹងយើងមានចាស់មានអីមានក្មេងអីយើងមិនទៅបោះឲ្យទេទៅជូនគ្នាទៅបានទទួលល្អអញ្ចឹងគ្នាក៏បានអបអបបានឲ្យពោហ្នឹងគឺថាស្និទ្ធស្នាលនឹងរបៀបនៃការឲ្យហ្នឹងយើងកុំឲ្យបោះឲ្យហិឲ្យអញ្ចឹងគឺថាអត់គោរពទីនហ្នឹងអញ្ចឹងឲ្យដល់តុនខ្លួនដល់ហ្នឹងហើយមួយទៀតឲ្យដល់សទ្ធាមានន័យថាការជឿនៅក្នុងអំពើល្អអំពើក្អកទៅក៏ឲ្យចំដាច់នេះទីនហ្នឹងទៅហ្នឹងហើយមួយទៀតឲ្យដល់អនុគ្រោះ lang មនុស្សសពស្បទាំងអស់សង្ឃិតតែមានຕົកតាអញ្ចឹងយើងឲ្យទៅតិចក្តីច្រើនក្តីគឺថាឃើញគ្នាអ្នកសុំទានជំកាខ្លះគ្នាអត់អាហារមែនអត់មានលំពង់ម្ដាយទំនប់បម្រងអត់មានអីហើយគ្មាននារាគេតម្រង់ទឹះមាននៅក្នុងយកទៅចិញ្ចឹមនៅក្នុងកន្លែងដែលគេបង្កើតនៅកន្លែងកម្មការកព្រៀតកន្លែងអីគឺថាគ្នាចិត្តដាល់ទៅអញ្ចឹងយើងគួអនុគ្រោះនឹងជួយដល់ពពួកហ្នឹងគឺថាមានតិចឲ្យតិចមានច្រើនឲ្យច្រើនអញ្ចឹងទៅណាទោះបីជា អឺ1000 2000ឬក៏5000អីហ្នឹងទៅតាមសធិររបស់យើងអាណាហ្នឹងគឺឲ្យដោយអនុគ្រោះហ្នឹងហើយមួយទៀតគឺថាឲ្យมันបៀតเบียนខ្លួនឯងនឹងអ្នកតន្ត្រីគេណាហ្នឹងគឺថាมันមើងងាយគេណាយើងឲ្យទៅចេះតែមើងងាយគេទៅគឺណាហ្នឹងมันល្អទេអញ្ចឹងយើងត្រូវធ្វើទានទៅតាមសពរបស់ខ្លះយ៉ាងទៅហ្នឹងគឺថាបានតែកដែលល្អហើយទាននេះវាបានផលមិនទេថា បបັດទៅជាមង្គលទី1គឺថាមានគេស្រឡាញ់រອບបានច្បាស់មងនិតញោមពុតបដិស័តប្រុសស្រីគ្រប់រូបទាំងអស់ក្នុងការណាបើយើងធ្វើទៀននោះគឺថាចងមិត្តបានមងសំបីទៅប្រសងសំបីទៅអ្នកសពបរោះហ្នឹងក៏តែងតែជួយសង្គ្រោះចំពោះបគលដែលមានសធានក្នុងការថ្លៃទៀននៅមុនគេដែរអើណេះហ្នឹងគឺថាគេរອບបានស្រឡាញ់និងហើយបានឈ្មោះថាជាសពបរោះហើយបានទ្រពសម្បត្តិច្បាស់អើណេះ នឹងគេថាភោគៈសម្បត្តិនឹងច្រើនក្នុងចិត្តពេលចិត្តណានាហើយមួយទៀតគឺថាពេលដែលចិត្តស្លាប់ទៅនោះมันវង្វេងស្មារតីហើយដែលស្លាប់ទៅទៀតបានទៅកាន់សកតិសុវទេវលោកនេះឯងព្រឿថាប្រព្រឹត្តទៅជាមៀងគលដល់ដល់ដែលប្រាសម្រសម្បត្តិបងសម្ដែងថាគិរិយាបរិជ្ឆាទានគឺជាមៀងគលអញ្ចឹងបើពុតបរិស័ទចង់បានសុខចង់បានចម្រើនមានទ្រព្យសម្បត្តិច្រើនអីយើងគុំកំណាញ់ពេកចេះលះបងទាននឹងឲ្យតិចក្តីច្រើនគេទៅតាមសទ្ធារបស់យើងគឺថា បានគេក៏បានសុកយើងនឹងក៏សបាយចិត្តត្រង់តែយើងបានឲ្យសក្តិសិទ្ធសុកដល់អ្នកតន្ត្រីសូមអនុមោទន